ខ្ញុំគឺបានជួបគ្រោះថ្នាក់ចរាចរណ៍នៅថ្ងៃទី22ខែមិថុនាឆ្នាំ2026ដែលស្ថិតនៅភូមិច្រេះសង្កាត់តកាក្នុងក្រុងដូនកែវខេត្តតាកែវហើយមកដល់ពេលនេះគឺរយៈពេលមួយខែជាងហើយបងប្អូនដែលជនបង្កគឺមិនព្រមចូលខ្លួនមកមានសំណងសម្រាប់ខ្ញុំក៏ដូចជាធ្វើតាមនីតិវិធីផ្លូវច្បាប់ឡើយគឺគាត់បានរត់គេចខ្លួនមិនចូលខ្លួនមកដោះស្រាយជាមួយបញ្ហាដែលគាត់បានបង្កមកលើរូបខ្ញុំទេហើយខ្ញុំសង្ឃឹមថាបងប្អូននឹងជួយ share វីដេអូនេះឲ្យបានច្រើនក៏ដូចជាបើសិនជាបងប្អូនណាដែលបានឃើញមុខជនបង្កដែលខ្ញុំបានដាក់រូបនៅលើវីដេអូហ្នឹងហើយសូមបងប្អូនអរគ្នាជួយប្រាប់មកដល់រូបខ្ញុំបានផងដើម្បីខ្ញុំប្រាប់ទៅបងបងសមត្ថកិច្ចហើយខ្ញុំសង្ឃឹមថាបងបងសមត្ថកិច្ចនឹងជួយដោះស្រាយក៏ដូចជាជួយរកយុត្តិធម៌ឲ្យខ្ញុំបាទឆាប់បានដកឡានចេញក៏ដូចជាទទួលបានភាពយុត្តិធម៌និងសំណងមកដល់រូបខ្ញុំបានដើម្បីជួសជុលរថយន្តហើយគឺវាពិបាកខ្លាំងមែនទែនបងប្អូនអរគ្នាគឺខ្ញុំត្រូវធ្វើដំណើរដោយជិះឡាននឹងទៅថតទៅធ្វើការអញ្ចឹងដល់ពេលរថយន្តខ្ញុំក៏អត់មានវាខូចហើយគឺខ្ញុំអត់មានអីគឺពិបាកខ្លាំងមែនទែនអញ្ចឹងខ្ញុំមានតែពឹងបងប្អូនអរគ្នាជួយ share វីដេអូនេះឲ្យបានច្រើននិងបើសិនជាឃើញជនបង្កជួយប្រាប់ដល់ខ្ញុំផងហើយខ្ញុំសង្ឃឹមលើបងបងសមត្ថកិច្ចគាត់នឹងជួយរកភាពយុត្តិធម៌ឲ្យរូបខ្ញុំបាទផងសូមអរគុណ។